ស្តីប្រិមិត្តនៅពេលនេះសូមលោកអ្នកសម្រាប់បន្តិចសិនហើយផ្ចង់ចិត្តជាមួយនឹងបណ្ឌិតហារ៉ូសេឡាក្រោមវិចារណកថាខ្លីស្តីអំពីគោលការណ៍នៃជីវិតរស់នៅប្រចាំថ្ងៃដែលប្រែសម្រួលសំឡេងជាភាសាខ្មែរដោយលោកមករាបាទសូមស្វាគមន៍លោកអ្នកមកកានេតិគោលការណ៍ជីវិតរស់នៅប្រចាំថ្ងៃក្រោមប្រធានបទរបៀបចូលទៅស្ថានសួគ៌ព្រះគម្ពីរវិវរណៈជំពូក3ខ20មើលយើងឈរនៅមាត់ទ្វារទាំងគោះទ្វារទៀតផងប្រសិនបើមាននរណាម្នាក់ឮសំឡេងយើងហើយបើកទ្វារឲ្យយើងនឹងចូលទៅក្នុងផ្ទះអ្នកនោះយើងនឹងបរិភោគរួមជាមួយអ្នកនោះហើយអ្នកនោះក៏នឹងបរិភោគរួមជាមួយយើងដែរព្រះគម្ពីរវិវរណៈជំពូកទី3ខទី20ព្រៃមនស្ដាប់ជាទីមេត្រីខ្ញុំបានទទួលការអញ្ជើញឲ្យចែកចាយនៅសាលាមួយនៅក្នុងប្រទេសរុស្ស៊ីជាកន្លែងដែលខ្ញុំមិនធ្លាប់ទៅពីមុនមកខ្ញុំស្រាប់តែនឹកឃើញសំណួរចំនួន2តើកន្លែងនោះនៅឯណាតើខ្ញុំទៅដល់កន្លែងនោះដោយរបៀបណាអ្វីដែលគួរចម្លែកនោះគឺថាមនុស្សភាគច្រើនរៀបចំគម្រោងទៅស្ថានសួគ៌នៅពេលដែលគេស្លាប់ប៉ុន្តែបើស្របតាមការស្ទង់មតិមួយពួកគេមិនដែលដឹងពីរបៀបទៅដល់ទីនោះឡើយសំណួរសួរថាប្រសិនបើថ្ងៃនេះលោកអ្នកត្រូវឈរនៅមាត់ទ្វារនៃស្ថានសួគ៌ហើយអ្នកគោះទ្វារស្រាប់តែលោកពេត្រុសបានចេញមកជួបអ្នកនៅមាត់ទ្វារទាំងសួរថាហេតុអ្វីបានជាខ្ញុំគួរតែអនុញ្ញាតឲ្យអ្នកចូលទៅខាងក្នុងតើអ្នកនឹងនិយាយអ្វីទៅនេះជាសំណួរដ៏ពិបាកណាស់មែនដែរឬទេលោកអ្នកដឹងហើយថាវាអាចកើតឡើងបានលោកអ្នកកំពុងតែរៀបចំគម្រោងទៅកន្លែងនោះនៅចុងបញ្ចប់នៃជីវិតនេះប៉ុន្តែតើអ្វីទៅដែលនាំឲ្យអ្នកអាចចូលទៅក្នុងបានអ្នកខ្លះជឿថាទង្វើល្អរបស់គេគឺជាកូនសោគេជឿថាការធ្វើជាមនុស្សល្អជាបុគ្គលល្អក្នុងគ្រួសារអ្នកចិត្តខាងល្អជាមនុស្សទៀងត្រង់ភាគច្រើនគឺជាអ្វីដែលនាំឲ្យអ្នកចូលទៅស្ថានសួគ៌គេរិះគិតថាជាមនុស្សទៀងត្រង់អ្វីទាំងអស់នេះដែលគិតថាអាចនាំឲ្យគេចូលទៅស្ថានសួគ៌បានគេរិះគិតថាព្រះជាម្ចាស់មិនអាចបដិសេធចំពោះមនុស្សល្អនោះឡើយអ្វីដែលគួរចម្លែកនោះគឺថាមនុស្សមួយចំនួនមិនមែនជាគ្រិស្តបរិស័ទឡើយប៉ុន្តែពួកគេមានពាក្យសម្ដីសមរម្យមានចិត្តល្អសប្បុរសនិងមានភាពរួសរាយរាក់ទាក់ជាងមនុស្សដែលគិតថាខ្លួនបានកើតជាថ្មីទៅទៀតបើលោកអ្នកចង់ជ្រើសរើសមនុស្សម្នាក់ជាមិត្តភក្តិអ្នកនឹងប្រហែលជាមិនរាប់អានជាមួយអ្នកជិតខាងដែលមាត់អាក្រក់ដែលតាំងខ្លួនជាគ្រិស្តបរិស័ទឡើយប៉ុន្តែលោកអ្នកប្រហែលជារឿងបរោះផឹកស្រាម្នាក់ដែលជាមនុស្សល្អទៅវិញតើលោកអ្នកនឹងបញ្យល់អំពីការជ្រើសរើសនេះដោយរបៀបណាលោកស៊ីអាលូវីសដែលជាសាស្ត្រាចារ្យនៅសាកលវិទ្យាល័យ Cambridge បានជួបបញ្ហាដូចគ្នានេះដែរគាត់បានមានប្រសាសន៍ថាចម្លើយមិនមែនសំដៅទៅលើមនុស្សម្នាក់ជាមនុស្សល្អនិងមនុស្សម្នាក់ទៀតជាមនុស្សអាក្រក់ឡើយបញ្ហាដ៏ពិតនោះគឺថាតើគ្រឹះបរិស័ទនឹងកាន់តែអាក្រក់ប៉ុណ្ណាទៅបើគ្មានការប៉ះពាល់របស់ព្រះឬក៏គ្មានដង្ហើមឬក៏វិញ្ញាណរបស់ព្រះនៅក្នុងជីវិតរបស់គាត់ព្រះម្នាក់ស្ដាប់ជាទីស្រឡាញ់អ្នកផ្សេងទៀតជឿថាទង្វើល្អរបស់គេដូចជាចិត្តសប្បុរសរបស់គេការក្លាយជាអ្នកចិត្តខាងដ៏ល្អគឺជាអ្វីដែលនាំឲ្យគេទៅស្ថានសួគ៌វាគ្មានអ្វីខុសឡើយជាមួយគំនិតបែបនេះប៉ុន្តែព្រះគម្ពីរចែងថារាល់ទង្វើល្អរបស់យើងទាំងប៉ុន្មានមិនថាអ្នកជាមនុស្សល្អប៉ុណ្ណាឡើយយើងទាំងអស់គ្នាសុទ្ធតែខ្វះមិនដល់សេរីល្អនៃព្រះហើយមានគម្លាតមួយរវាងយើងនិងព្រះជាម្ចាស់ព្រះគម្ពីរអេសាយជំពូក59ខ2បានចែងថាអំពើអាក្រក់របស់អ្នករាល់គ្នាទេតើដែលខណ្ឌអ្នករាល់គ្នាពីព្រះរបស់អ្នករាល់គ្នាឧបមាថា
លោកអ្នកត្រូវដើរកាត់ជ្រលងភ្នំមួយដ៏ងងឹតដែលមានចម្ងាយប្រហែលតែ8ម៉ែត្រអ្នកជាអតពលិកដ៏ពូកែម្នាក់ហើយអ្នកអាចលោតបានចម្ងាយតែ 7.9 ម៉ែត្រប៉ុណ្ណោះតើចម្ងាយប៉ុណ្ណឹងគ្រាន់ដែរឬទេអត់ទេលោកពូលមានប្រសាសន៍ថាគ្រប់គ្នាសុទ្ធតែបានប្រព្រឹត្តអំពើបាបហើយគ្មានសេរីរុងរឿងរបស់ព្រះជាម្ចាស់នៅជាមួយព្រះគម្ពីររ៉ូមជំពូក3ខ23គ្មានករណីលើកលែងឡើយពាក្យថាគ្រប់គ្នាគ្មានលើកលែងបុគ្គលណាម្នាក់ឡើយជាថ្មីម្ដងទៀតលោកពូលបានសរសេរថាព្រះអង្គក៏បានសង្គ្រោះយើងតាមព្រះហឫទ័យមេត្តាករណារបស់ព្រះអង្គគឺមិនមែនមកពីយើងបានប្រព្រឹត្តអំពើសុចរិតនោះទេព្រះអង្គសង្គ្រោះយើងដោយលាងជម្រះយើងឲ្យបានកើតជាថ្មីនិងប្រទានឲ្យយើងមានជីវិតថ្មីដោយសារព្រះវិញ្ញាណដ៏វិសុទ្ធព្រះគម្ពីរទីតូសជំពូក3ខ5តើលោកអ្នកយល់ពាក្យថាកើតជាថ្មីដែរឬទេវាជាពាក្យប្រៀបធៀបមួយដែលព្រះយេស៊ូវបានប្រើនៅពេលដែលទ្រង់បានសន្ទនាជាមួយបុរសម្នាក់ដែលជាមនុស្សល្អសប្បុរសចិត្តល្អនិងមានសីលធម៌ល្អបុរសម្នាក់នោះមានឈ្មោះថានីកូដេមបុរសនេះក៏ជាអ្នកកាន់សាសនាផងដែរប៉ុន្តែព្រះយេស៊ូវបានប្រាប់គាត់ថាបើគាត់មិនកើតជាថ្មីទេនោះគាត់មិនអាចឃើញព្រះរាជរបស់ព្រះជាម្ចាស់បានឡើយតើលោកអ្នកអាចទៅស្ថានសួគ៌បានដោយរបៀបណាមានជំហានចំនួន3ទី1ទទួលស្គាល់ថាលោកអ្នកពិតជាត្រូវការទំនាក់ទំនងនេះនេះមានន័យថាលោកអ្នកទទួលយកអ្វីដែលព្រះយេស៊ូវបានធ្វើជាអំណោយឥតគិតថ្លៃរបស់ព្រះជាម្ចាស់ទី2ជឿយ៉ាងអស់ពីចិត្តរបស់អ្នកថាព្រះជាម្ចាស់នឹងទទួលយកលោកអ្នកដោយសារតែអ្វីដែលព្រះយេស៊ូវគ្រីស្ទបានធ្វើជាច្រើនឆ្នាំមុនមិនមែនដោយអ្វីដែលលោកអ្នកធ្វើនោះឡើយនិងទី3សារភាពទទួលយកព្រះគ្រីស្ទជាព្រះម្ចាស់និងជាព្រះសង្គ្រោះរបស់លោកអ្នកការចូលរួមក្រុមជំនុំការកាន់សាសនាការធ្វើជាមនុស្សល្អនិងត្រឹមត្រូវគឺជារឿងមួយដែលគួរឲ្យគោរពគួរឲ្យសរសើរប៉ុន្តែវាមិនមែនជាកូនសោដែលបើកទ្វារទៅកាន់ស្ថានសួគ៌ឡើយសូមអរគុណសូមព្រះជាម្ចាស់ប្រទានពរលោកអ្នកអាចអានបន្ថែមនៅក្នុងព្រះគម្ពីរយូហានជំពូកទី15ពីខ18ដល់ខទី26អំបញ្ញមិញនេះប្រិយមិត្តទើបតែបានស្ដាប់និងលើកទឹកចិត្តពីបណ្ឌិតហារ៉ូសេឡាប្រែសម្រួលសម្លេងជាភាសាខ្មែរដោយលោកមករាបើសិនលោកអ្នកចង់ស្វែងរកធនធានផ្សេងទៀតក៏សូមចូលទៅកាន់គេហទំព័រ www.guidelines.org ហើយយើងខ្ញុំក៏ចង់លើពីប្រិយមិត្តផងដែរដោយគ្រាន់តែផ្ញើអ៊ីមែលតាមអាសយដ្ឋាន info@guidelines.org